នៅក្នុងវីដេអូមួយនេះខ្ញុំបាទនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៅក្នុងការបិទមុខងារមិនឲ្យទូរស័ព្ទដៃរបស់យើងស៊ីអ៊ីនធឺណិតខ្លាំងជំរាបសួរបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទមួយទៀតហើយនៅក្នុងវីដេអូមួយនេះខ្ញុំបាទនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៅក្នុងការបិទមុខងារចំនួន2ប្រសិនបាទជាទូរស័ព្ទដៃរបស់យើងស៊ីអ៊ីនធឺណិតខ្លាំងពេកសម្រាប់បងប្អូនដែលប្រើប្រាស់ជាមួយនឹងប្រព័ន្ធស៊ីមគ្រប់ប្រព័ន្ធមិនថាតែប្រព័ន្ធ smart ប្រព័ន្ធ cell card ឬក៏ប្រព័ន្ធ097អីទេមាត់ហ្វូនណាយើងបញ្ចូលលុយទៅគឺលេងឆាប់គេថាអស់អ៊ីនធឺណិតគឺវាស៊ីខ្លាំងពេកយើងមាន2វិធីនៅក្នុងការចូលទៅបិទសម្រាប់មុខងារមិនឲ្យស៊ីអ៊ីនធឺណិតខ្លាំងពេកឥឡូវចង់ដឹងថាតើគេធ្វើរបៀបណាដូច្នេះកុំភ្លេចតាមដានវីដេអូនេះដល់ចប់ទាំងអស់គ្នាជាដំបូងត្រូវចូលទៅកាន់មុខងារបាទ setting ជាមុនសិនចូលទៅកាន់មុខងារ setting តែម្ដងបន្ទាប់ពីឃើញបែបនេះហើយបងប្អូនត្រូវចុចពាក្យថា cellular ហើយរកពាក្យថា cellular data មកដល់មុខងារនេះអ្វីដែលផ្ដោតសំខាន់គឺត្រូវរកពាក្យថា load data mode នេះបាទបងប្អូនឃើញមុខងារនេះគឺបិទយើងត្រូវចុចបើកសម្រាប់មុខងារមួយនេះបាទពេលដែលចុចបើកនៅមុខងារ load data mode ហើយត្រូវថយមកខាងក្រោយវិញទៅរកពាក្យថា general ចូលទៅកាន់ពាក្យ general ជាបន្តអស់មកខាងក្រោមជាបន្តទៀតនៅពេលដែលអស់មកខាងក្រោមហើយអ្នកទាំងអស់គ្នានឹងឃើញពាក្យថា background app refresh យើងคลิกចូលពាក្យហ្នឹងបន្ទាប់មកចុចលើពាក្យថា background app refresh ជាបន្តសម្រាប់3មុខងារនេះប្រសិនបើជាឃើញសញ្ញាគ្រីសនៅខាងក្រោមអ្នកទាំងអស់គ្នាត្រូវចុចសញ្ញាគ្រីសនេះឲ្យមកនៅខាងលើវិញដែលមានពាក្យថា off នៅពេលដែលចុចពាក្យថា off នេះគឺជាការស្រេចតែម្ដងវាជួយនៅក្នុងការកាត់បន្ថយសម្រាប់ការស៊ីអ៊ីនធឺណិតនៅលើប្រព័ន្ធទូរស័ព្ទដៃរបស់អ្នកទាំងអស់គ្នាប្រសិនបើជាបងប្អូនយើងប្រើប្រាស់ជាមួយនឹងអ៊ីនធឺណិតទូរស័ព្ទដៃវាស៊ីលុយខ្លាំងបងប្អូនអាចប្រើជាមួយនឹងវិធីនេះបានអរគុណសម្រាប់ការបង្ហាញអំពីរបៀបនៅក្នុងការបិទមុខងារមិនឲ្យស៊ីអ៊ីនធឺណិតខ្លាំងគឺមាន2មុខងារប៉ុណ្ណឹងហើយប្រសិនបើជាបងប្អូនយើងមានវិធីអីផ្សេងក៏អាចចែករំលែកតាមរយៈ comment នេះបានទាំងអស់គ្នាប្រសិនបើជាចង់បាននៅវីដេអូថ្មីៗកន្លឹះទូរស័ព្ទដៃថ្មីៗបងប្អូនជួយចុច like និង subscribe នៅ channel របស់ខ្ញុំបាទម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីៗក្រោយជាបន្តទៀត